ទីបំផុតលោកជំទាវអ្នកញាម៉ៅចំណានបានឈើឈ្មោះបោះឆ្នោតជាប្រធានសមាគមសិល្បករខ្មែររួចហើយលោកជំទាវអ្នកញាម៉ៅចំណានហៅស្រីតូចចំណានបានបំពេញគ្រប់លក្ខខណ្ឌឈើឈ្មោះបោះឆ្នោតជាប្រធានសមាគមសិល្បករខ្មែររួចហើយកាលពីពេលថ្មីៗកន្លងទៅនេះបើយោងតាមគណៈកម្មការបណ្ដោះអាសន្នរៀបចំការបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរដឹកនាំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបើតាមគណៈកម្មការរៀបចំការបោះឆ្នោតបានបញ្ជាក់ថាលោកជំទាវអ្នកឧកញ៉ាម៉ៅចំណានបានបំពេញនៅលក្ខខណ្ឌដែលគណៈកម្មការកំណត់រួចហើយដូចជាពាក្យស្នើសុំឈើឈ្មោះនិងការបំពេញប្រវត្តិរូបជាដើមដោយឡែកអ្នកមានបំណងឈើឈ្មោះសម្រាប់ការបោះឆ្នោតមួយចំនួនទៀតបានសាកសួរព័ត៌មាននិងទទួលពាក្យពីគណៈកម្មការដើម្បីបំពេញក្នុងការចូលរួមផងដែរក៏ប៉ុន្តែក្រុមការងារមិនទាន់ទទួលបានត្រឡប់មកវិញនៅឡើយទេទោះបីជាយ៉ាងណាគណៈកម្មការរៀបចំការបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6ថាការដាក់ពាក្យនិងទទួលពាក្យរហូតដល់ថ្ងៃទី14ខែមេសាឆ្នាំ2024បើតាមគណៈកម្មការថាប្រសិនបើអ្នកអុកញ៉ាឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងសិល្បករសិល្បករនីទាំងអស់មានបំណងឈើឈ្មោះជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6នេះអាចទៅទទួលពាក្យស្នើសុំនៅទីស្នាក់ការនៃគណៈកម្មការដែលមានអាសយដ្ឋានផ្ទះលេខ2មហាវិថីម៉ៅសេតុងក្រោយក្រសួងពាណិជ្ជកម្មក្នុងសង្កាត់ទលីបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររៀងរាល់ម៉ោងធ្វើការឬអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ016 222 9999គូបញ្ជាក់ផងដែរថាសមាគមសិល្បករខ្មែរត្រូវបានបង្កើតឡើងជាលើកដំបូងនៅឆ្នាំ2006ដោយមានការព្រួយបារម្ភគំនិតរបស់អ្នកស្នេហាវិស័យសិល្បៈមួយចំនួនក្នុងគោលបំណងអភិរក្សអភិវឌ្ឍលើកស្ទួយវិស័យសិល្បៈជាតិនិងជួយដោះស្រាយរាល់បញ្ហារបស់អ្នកសិល្បៈជាពិសេសជួយដល់អ្នកសិល្បៈចាស់ជរាពីការបាត់បង់សមត្ថភាពនិងបាត់បង់ជីវិតនិងរួមចំណែកជួយដល់សង្គមជាតិជាដើមប៉ុន្មានឆ្នាំចុងក្រោយនេះសមាគមសិល្បករខ្មែរក៏បានដើរតួនាទីដ៏សំខាន់មួយជាសេនាធិការឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងការចូលរួមបង្កើតសកម្មភាពនានាដើម្បីលើកស្ទួយវប្បធម៌ជាតិក៏ដូចជាការជួយសម្រួលនៅភារកិច្ចលំបាកផ្សេងៗមួយចំនួនដល់សិល្បករសិល្បករនីដែលបានជួបបញ្ហាដោយអ្វីដែលជាគោលការណ៍របស់សមាគមផងដែរគណៈកម្មការដឹកនាំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈកំពុងដំណើរការរៀបចំការបោះឆ្នោតជាផ្លូវការជ្រើសរើសប្រធានសមាគមសិល្បករខ្មែរអាណត្តិថ្មីនៅថ្ងៃទី2ខែឧសភាឆ្នាំ2024ក្នុងពេលឆាប់ឆាប់ខាងមុខនេះដែលឡាយដោយយោងតាមសេចក្តីជូនដំណឹងរបស់សមាគមកន្លងមកការដាក់ពាក្យនិងទទួលពាក្យឈ្មោះបោះឆ្នោតត្រូវបានគណៈកម្មការកំណត់ជាថ្ងៃទី4ដល់ថ្ងៃទី19ខែមេសាឆ្នាំ2024ទុបីយ៉ាងណារហូតមកដល់ពេលនេះក្រៅតែពីលោកជំទាវម៉ៅចំណាននៅមិនទាន់មានបេក្ខភាពដតីទៀតដាក់ជាបេក្ខភាពប្រធានសមាគមសិល្បករអាណត្តិថ្មីបន្តពីប្រធានចាស់ដឹកនាំដោយលោកជំទាវចនច័ន្ទលក្ខណានោះទេសម្រាប់លោកជំទាវម៉ៅចំណានវិញទទួលបានការចាប់អារម្មណ៍ខ្ពស់ពីសិល្បករនិងមហាជនជាច្រើនជុំវិញការឈើឈ្មោះជាបេក្ខភាពប្រធានសមាគមអាណត្តិថ្មីនេះប៉ុន្តែលទ្ធផលនៃការបង្ហាញច្បាស់ថាបេក្ខភាពរូបណានឹងទទួលជ័យជំនះនិងបង្ហាញនៅខែឧសភាឆ្នាំ2024ខាងមុខនេះ